Anh chơi những cô cho. Ông chủ nhiệm đề là tập bồn của cả bần to cách đồng nào ca này tệ vị thi sạm nào ca. Cả làm chi sạm nào ca là người ca ông bị sát thần phía bọt thầm miên bọt thầm miên phía kỳ trời châu rùm nông đồng nào ca sạm nào ca nơi ngày này. សូមគោរពលោកប្រធានភិក្ខុដែលបានចូលរួមនៅក្នុងដំណើរការនីតិវិធីសัมមនាការក្នុងថ្ងៃនេះមានវត្តមានគ្រប់ចំនួនហើយជាកិច្ចបន្តនេះអង្គជំរះសូមជម្រាបជូនដំណឹងដល់ភិក្ខុនិងសាធារណជនដែលបានចូលរួមនៅក្នុងសាលសัมមនាការនេះបានជ្រាបថាជាកិច្ចបន្តនេះ អង្គជំនុំជម្រះនឹងធ្វើសัมមនាការជាសម្ងាត់ដើម្បីរៀបចំដំណើរការសัมមនាការដែលប៉ុន្មានថ្ងៃនេះមានបញ្ហាលើកឡើងរវាងភាគីនានាពាក់ព័ន្ធនឹងរឿងក្តីដូច្នេះដើម្បីឲ្យដំណើរការនេះបានល្អគឺអង្គជំនះសម្រេចធ្វើសัมមនាការជាសម្ងាត់ហើយ នៅក្នុងដំណើរការសัมមនាការជាសម្ងាត់នេះភាគីដើមមិនដឹងរដ្ឋបាលវិនីគឺមិនអនុញ្ញាតឲ្យចូលរួមនៅក្នុងដំណើរការសัมមនាការនេះទេ Je crois qu'il y a un problème de traduction. Plutôt que d'une audience, en fait, la Chambre envisage de tenir une réunion de mise en état entre les parties. Raison pour laquelle le public ne sera pas admis à participer à cette réunion de mise en état, ni les parties civiles en personne, mais je crois qu'ils ne sont pas là ce matin. ពីព្រោះអីគឺថាដំណឹងរបស់ប្រវេណីមិនត្រូវចូលរួមទេនៅវេលាព្រឹកនេះចំពោះសវនាការសាធារណៈនេះដំណើរការនេះនឹងអាចប្រព្រឹត្តទៅប្រហែលជាអំឡុង1ម៉ោងឬក៏1ម៉ោងកន្លះមន្ត្រីតុលាការគឺចាត់ការបិទវាំងនូនហើយអ្នកបច្ចេកទេសធ្វើការផ្ដាច់នៅព័ត៌មានដែលអាចចេញទៅខាងសាធារណៈ